ល្ងាចហ្នឹងដឹងតែឆ្ងាញ់ទៀតហើយបងប្អូនអើយគឺមកធ្វើគោកិច្ចញ៉ាំម្ដងបងប្អូនដោយសារមួយរយៈហ្នឹងមានអារម្មណ៍ថាហេវហត់ចង់តែហូបរបស់ក្តៅក្តៅហុយហុយឯងបងប្អូនលើចាប់ផ្ដើមទៅធ្វើបងប្អូនហើយសាច់គោយើងធ្វើគោកិច្ចនេះខ្ញុំដាក់តែ3មុខនេះបងប្អូនមានស្ពៃបូកូការ៉ុតនិងខ្ទឹមបារាំងបងប្អូនបើសិនជាមានផ្សិតអីបងប្អូនអាចដាក់ផ្សិតបានឬក៏តកូនឆ្ងាញ់ដូចគ្នាថ្ងៃហ្នឹងខ្ញុំទិញបានតែ3មុខហ្នឹងខ្ញុំដាក់តែ3មុខហ្នឹងឯងបងប្អូនហើយយើងធ្វើការលាងទឹកវាឲ្យស្អាតបាតមកដើម្បីយើងយកទៅហាន់ទុកមួយឡែកចឹងណាបងប្អូនចំពោះសាច់គោយើងភ្លះវាឲ្យរាងស្ដើងស្ដើងហើយខ្ញុំហាន់វាជាចំណិតតូចតូចបងប្អូនបើសិនជាយើងហាន់ទាំងធំដាក់ទៅយើងពេលដែលយើងញ៉ាំយើងពិបាកហាន់វាមួយសាទៀតអញ្ចឹងយើងហាន់វាតូចតូចឲ្យហើយទៅហើយប្រលះវាស្ដើងស្ដើងធ្វើគោកិច្ចនេះគឺខ្ញុំប្រឡាក់វាសិនបានខ្ញុំយកទៅធ្វើបងប្អូនគឺខ្ញុំប្រឡាក់ជាមួយនឹងខ្ទឹមសចិញ្ច្រាំម្សៅស៊ុបរ៉ូឌីបងប្អូនហើយនឹងប្រេងខ្យងយើងប្រឡាក់ច្បល់ជាមួយគ្នាមកមានប៊ីចេងបន្តិចដែរបងប្អូនយើងកូរច្បល់សាច់យើងទុកដល់ឡែកសិនហើយយើងដាក់ដោះគោខាប់បន្តិចមកប្រហែលជាមួយស្លាបព្រាបាយសាច់របស់យើងពេលប្រឡាក់មួយដោះគោខាប់ចេះយកទៅធ្វើគោកិច្ចហ្នឹងនិយាយពីថារសជាតិផ្អែមឆ្ងាញ់ណាស់បងប្អូនអើយបងប្អូនចង់ធ្វើអីអាសាកធ្វើតាមវិធីខ្ញុំនេះបានណាយើងប្រឡាក់ទុកចោលសិនមកអំឡុងពេលយើងទុកចោលហ្នឹងយើងមកចាត់រៀបចំពោះការ៉ុតវិញចង់ហាន់យ៉ាងម៉េចក៏បានដែរបងប្អូនសាច់តែចំណងចំណូលចិត្តបងប្អូនទេយើងហាន់ឲ្យរាងស្ដើងបន្តិចមកហើយចំពោះខ្ទឹមបារាំងខ្ញុំហាន់វាបែបនេះបងប្អូនខ្ទឹមបារាំងខ្ញុំដាក់វាមួយមើមការ៉ុតដាក់មួយមើមដែរបងប្អូនហើយយើងដាក់ស្ពៃបូកគោឲ្យរាងច្រើនមកគោកិច្ចនេះបន្លែកាន់តែច្រើនកាន់តែឆ្ងាញ់ស្ពៃបូកគោនេះយើងហាន់គល់គល់វាដើម្បីយកទៅដាក់លើខ្ទះជាមួយនឹងសាច់គោចំណែកឆ្លឹកវាយើងទៅហូបផ្ទាប់ឆៅអញ្ចឹងណាបងប្អូននេះបន្លែរបស់ខ្ញុំបានរៀបចំរួចរាល់ហើយខ្ញុំចាប់គ្រឿងហូបជាមួយគោកិច្ចនេះខ្ញុំធ្វើពីរមុខបងប្អូនគឺបុកទឹកគ្រឿងកោះកុងដោយដៃខ្លួនឯងហើយនឹងធ្វើទឹកម្រេចមួយដែរបងប្អូនតាមពិតទៅម៉ាស៊ីនក្លុកក៏មានដែរតែខ្ញុំអត់ដែលក្លុកទេបងប្អូនខ្ញុំចូលចិត្តបុកដៃវាឆ្ងាញ់ជាងហើយទឹកគ្រឿងកកុងនេះយើងដាក់តែស្ករប៊ីចេងម្សៅស៊ុបរ៉ូឌីបុកជាមួយម្ទេសខ្ទឹមមកវាម៉ត់ល្អបងប្អូនហើយខ្ញុំក៏មានដាក់ទឹកត្រីហើយនឹងទឹកដោះគោខាប់បងប្អូនយើងដាក់ក្រូចឆ្មាប្រហែលជាមួយផ្លែកន្លះឲ្យរាងជូរបន្តិចមកហើយយើងបន្ថែមទឹកដោះគោខាប់ពីលើទៀតនិយាយពីថាទឹកគ្រឿងកោះកុងយើងនេះបានដាក់ដោះគោខាប់ទៀតរសជាតិវិញបងប្អូនចង់ធ្វើលើគ្រឿងកោះកុងឲ្យមានរសជាតិឆ្ងាញ់អាចធ្វើតាមវិធីខ្ញុំនេះបានណាបងប្អូនរសជាតិវាគឺឆ្ងាញ់មែនទែនបងប្អូនអាចសាកធ្វើបាននេះនិយាយពីថាទឹកគ្រឿងយើងខាប់ល្អជ្រលក់ជាមួយសាច់ហើយនឹងបន្លែនិយាយពីថាឆ្ងាញ់ទៅឆ្ងាញ់ឥឡូវយើងចាប់ផ្ដើមធ្វើទឹកម្រេចម្ដងបងប្អូនទឹកម្រេចខ្ញុំច្រាំខ្ទឹមសដាក់ដូចគ្នាហើយដាក់អំបិលម៉ត់បន្តិចប៊ីចេងហើយនឹងម្រេចហើយគ្មានដាក់ម្សៅស៊ុបដែរខ្ញុំប្រើក្រូចឆ្មាចំនួនមួយផ្លែបងប្អូនយើងអត់សូវដាក់ច្រើនទេហើយខ្ញុំចង់បានរាវខ្លាំងខ្ញុំក៏មានបន្ថែមទឹកត្រីពីលើដែរបងប្អូនហើយទឹកម្រេចនេះខ្ញុំប្រើទឹកដោះគោខាប់ដូចគ្នាគឺរសជាតិឆ្ងាញ់មែនទែនបងប្អូនបើសិនជាបងប្អូនចង់ហឹរខ្លាំងអាចហាន់ម្ទេសដាក់មួយផ្លែអីទៀតក៏បានដែរបងប្អូននេះគ្រឿងក្រៅរបស់ខ្ញុំបានរៀបចំរួចរាល់ហើយបងប្អូនថ្ងៃហ្នឹងបាយរៀងដល់យប់បន្តិចហើយគ្រួសារខ្ញុំចូលចិត្តណាស់បើកូនកូនខ្ញុំវិញធ្វើអញ្ចឹងឲ្យហូបរាល់ថ្ងៃក៏អត់ចេះធំចេះតលន់ដែរបងប្អូននិយាយពីថាចូលចិត្តបើកូនខ្ញុំនេះវិញនេះបងប្អូនអើយគឺថាចូលចិត្តបន្លែមែនទែនឲ្យតែធ្វើអញ្ចឹងគឺគាត់ហូបបន្លែច្រើនមែនទែនបងប្អូនគឺចេះទាំងអស់មិនថាការ៉ុតស្ពៃបូកូខ្ទឹមបារាំងអីគឺគាត់ធ្វើគ្រឿងក្រៅរួចយើងជុំគ្នាហូបល្មមបងប្អូនថ្ងៃហ្នឹងប្តីខ្ញុំក៏ធ្វើចុងភៅតាមពិតគ្រឿងទេសខ្ញុំរៀបចំរួចរាល់អស់ហើយគាត់គ្រាន់តែដាក់សាច់លើខ្ទះជាមួយបើជាមួយបន្លែហ្នឹងឯងបងប្អូនគឺគ្រាន់តែមើលក៏ដឹងតែឆ្ងាញ់ដែរបងប្អូនមកហូបមួយមុខនេះបើសិនជាបងប្អូនចង់ហូបឆ្ងាញ់ហូបនៅពេលមេឃត្រជាក់ត្រជាក់ហើយហូបពេលល្ងាចបងប្អូនបើបាទលឹមជ្រិចជ្រិចទៀតនិយាយពីថាឆ្ងាញ់នោះឆ្ងាញ់យើងចាប់ពីលើខ្ទះមកហូបក្តៅក្តៅចេះតបតែគ្រឿងហិលហិលទៀតនិយាយពីថាឆ្ងាញ់ខ្ញុំចាប់ដើមបងប្អូនឥឡូវយើងចាប់ដើមធ្វើការហូបហើយបងប្អូនហើយបាយល្ងាចល្ងាចហ្នឹងគឺចូលចិត្តណាស់គ្រួសារខ្ញុំមកហូបមួយមុខនេះបងប្អូនមិនថាហូបលេងឬជាមួយបាយគឺត្រូវទាំងអស់បងប្អូនគោកិច្ចនេះឆ្ងាញ់ដូចគ្នាបងប្អូនកូនកូនខ្ញុំនិយាយពីថាបានអញ្ចឹងវិញមុខរីកដូចគ្រាប់ជីអញ្ចឹងបងប្អូនអើយឥឡូវនេះក៏និយាយច្រើនបងប្អូនទៅស្ដាប់សលេងស៊ីនពួកខ្ញុំញ៉ាំទាំងអស់គ្នាបងប្អូនព្រោះដោយសារវាជាប់បាសអញ្ចឹងខ្ញុំអត់